អ្នកវិទ្យាសាស្ត្របានបង្ហាញពីសត្វចម្លែកចម្លែកនៅក្នុងប្រទេសអូស្ត្រាលីដែលមើលទៅគួរឲ្យខ្លាចមានប្រភេទសត្វខុសៗគ្នាជាច្រើនដែលរស់នៅក្នុងប្រទេសអូស្ត្រាលីពីសត្វកុងគូរូដែលស្រស់ស្អាតទៅសត្វដែលគួរឲ្យខ្លាចបំផុតដែលគ្មាននរណាម្នាក់ចង់ឃើញនៅក្នុងជីវិតពិតនោះទេពួកយើងធ្លាប់តែឃើញសត្វចម្លែកនៅក្នុងខ្សែភាពយន្តតែសត្វទាំងអស់នេះគឺវាមានពិតមែនទី1គឺសត្វពស់ស៊ីក្រពើទី2គឺសត្វអិនថូសូអាវាមើលទៅមិនគួរឲ្យខ្លាចនោះទេប៉ុន្តែវាអាចបង្កគ្រោះថ្នាក់បានអិនថូសូអាគឺអាចធ្វើឲ្យអ្នកមុជទឹកឈឺចាប់បានទី3គឺធ្លាប់តែឃើញពស់ស៊ីកង្កែបតែនៅអូស្ត្រាលីវិញគឺកង្កែបស៊ីពស់ទី4គឺចំលែងយៈវាមើលទៅដូចជាមិនគួរឲ្យខ្លាចនោះទេប៉ុន្តែវាជួយដល់បរិស្ថានបានច្រើនទី5គឺត្រីពស់ត្រីនេះមានប្រវែងវែងមើលទៅវាពិតជាគួរឲ្យខ្លាចមែនទែនទី6គឺ Isopoda សត្វនេះមើលទៅដូចជាមិនធ្វើឲ្យយើងមានគ្រោះថ្នាក់នោះទេប៉ុន្តែអាចរស់នៅក្នុងទឹកនិងលើដីផងដែរវាពេលខ្លះមើលមិនឃើញនោះទេប៉ុន្តែអាផ្សេងទៀតវាអាចធំជាងនេះបានទី7គឺត្រីចក្រានក៏មើលទៅខុសពីធម្មតាដែរប្រវែងរបស់វាជាភាពងាយស្រួលនៅក្នុងការរកចំណីផងដែរទី8គឺត្រីខ្សាច់ទោះបីត្រីនេះមានភាពរបៃលបាញដោយសាររូបរាងគួរឲ្យអស់សំណើចរបស់វាវាពិតជាមានតែមួយគត់ព្រោះវាមានតែនៅក្នុងប្រទេសអូស្ត្រាលីនេះមានន័យថាវារស់នៅតែកន្លែងមួយនៅក្នុងពិភពលោកប៉ុណ្ណោះជាអកុសលវាជាប្រភេទត្រីដែលជិតផុតពូជទៅហើយទី9គឺ Deepsea Lizard Fish ត្រីនេះគឺពិតជាមើលទៅគួរឲ្យខ្លាចខ្លាំងណាស់ដោយសារតែធ្មេញនិងភ្នែកខ្មៅរបស់វាប៉ុន្តែមានអ្វីដែលគួរឲ្យខ្លាចនោះទេបើអ្នកទៅហែលទឹកសមុទ្រនៅអូស្ត្រាលីដោយសារតែវានៅក្នុងទឹកជ្រៅខ្លាំងណាស់ទី10គឺត្រីគ្មានមុខ Faceless Fish ត្រីនេះគួរឲ្យខ្លាចខ្លាំងណាស់ដោយសារតែវាគ្មានមុខត្រីនេះរស់នៅក្នុងទឹកដីជ្រៅបាតសមុទ្រឯណោះហើយត្រីនេះក៏ចាប់បាននៅចុងឆ្នាំ1873ផងដែរទី11គឺពីងពីងសមុទ្រមនុស្សដែលខ្លាចពីងពីងនោះមិនអាចមានពេលសប្បាយទាំងលើគោកនិងនៅក្នុងទឹកអ្នកវិទ្យាសាស្ត្របានបញ្ជាក់ផងដែរថាមានពីងពីង1000ប្រភេទនៅក្នុងសមុទ្រទី12គឺ Brittle Star សត្វមិនធ្វើឲ្យមនុស្សគ្រោះថ្នាក់នោះទេប៉ុន្តែមើលទៅដូចជារឿងបិសាចដែរទី13គឺ Cryptostis មឹកនៅក្នុងទឹកជ្រៅមានទំហំធំបំផុតគឺ8អ៊ីងប៉ុន្តែមឹកមួយក្បាលនេះមានប្រវែងរហូតដល់70អ៊ីងហើយមានទម្ងន់7.25គីឡូក្រាមឯណោះ